Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីមួយទៀតហើយពីសិល្បៈនិងសង្គមភារយាកវីគង់មុនឈឿនត្រៀមរៀបចំឯកសារប្តឹងអ្នកលួចស្នាដៃពីចំនួនដើមដើម្បីឲ្យអ្នកចំនួនក្រោយចេះគោរពនិងផ្ដល់តម្លៃរាល់ស្នាដៃទាំងអស់ភ្នំពេញកាលវិលត្រឡប់មកមាតុភូមិលើកនេះពីសំណាក់លោកស្រីតាក់កំឡូនដែលត្រូវជាភារយារបស់កវីម្ចាស់ស្ទឹងសង្កែគង់មុនឈឿនគឺមិនត្រឹមតែក្នុងគោលបំណងមកលេងកូនចៅនៅស្រុកកំណើតនិងដើម្បីប្រពៃពិធីបុណ្យខួបគម្រប3ឆ្នាំរបស់កវីគង់មុនឈឿននោះទេគឺដើម្បីប្រមូលរាល់ឯកសារចម្រៀងដែលជាស្នាដៃរបស់ស្វាមីទាំងអស់ដើម្បីចាត់ចែងនិងបញ្ជូនទៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីប្តឹងនិងប្រមានរាល់អ្នកនិពន្ធចំនួនក្រោយដែលតែងតែលួចចម្លងស្នាដៃចាស់ដោយគ្មានការអនុញ្ញាតតែសកម្មភាពនេះព្រះបានមិនឲ្យតម្លៃស្នាដៃកវីជើងចាស់តែម្ដងពាក្យពន់នឹងរឿងនេះលោកស្រីតាក់កំឡូនបានថ្លែងប្រាប់ព្រះញៀវនិងខ្មែរហិចនេះថាទង្វើលួចចម្លងនេះបើដោះស្រាយគ្រាន់តែចេញមកសំទុះបែបប្រយោលលោកស្រីមិនអាចទទួលយកបានទេដូច្នេះដើម្បីឲ្យអស់ចិត្តអ្នកដែលធ្វើខុសត្រូវតែធ្វើការប្រមាននិងប្រមានដល់អ្នកធ្វើខុសឲ្យទៀតឲ្យបានរួចគ្នាព្រោះដើម្បីឲ្យអ្នកចំនួនក្រោយថែរក្សាដោយសារតែរាល់ស្នាដៃដែលខំសរសេរទៀងពាក្យពេចខ្លឹមសារមិនអាចឲ្យក្មេងៗចំនួនក្រោយផ្លាស់ប្ដូរបានទេព្រោះជាគំនិតមួយដែលរដ្ឋបានផ្ដល់សិទ្ធឲ្យអ្នកនិពន្ធប្រចាំប្រទេសដូច្នេះហើយការដែលចេះតែចំឡងប្រដាស់គឺមិនអាចទៅរួចនោះទេលោកស្រីបានសង្កត់ធ្ងន់ថាគោលបំណងដែលលោកស្រីចង់បានពេលនេះគឺមិនមែនជាទឹកប្រាក់ឬកម្រៃអ្វីពីបណ្ដាផលិតកម្មដែលបានលួចចម្លងស្នាដៃពីនោះទេគឺដើម្បីចង់បានតម្លៃពូលឲ្យអ្នកនិពន្ធចំនួនក្រោយដល់តម្លៃរាល់គេមរតកទាំងអស់និងចេះថែរក្សារាល់ស្នាដៃរបស់កវីព្រោះដើម្បីឲ្យដួងវិញ្ញាណខណ្ឌរបស់កវីដែលចែកឋានទៅបានស្ងប់ស្រួលនិងដើម្បីជាសេចក្តីថ្លៃថ្នូរសម្រាប់អ្នកនិពន្ធយ៉ាងវិញទៀតលោកស្រីថាបន្ទាប់ពីត្រឡប់មកដល់ស្រុកស្រួលបួលហើយនោះលោកស្រីនឹងវិភាគសារជាមួយក្រសួងវប្បធម៌និងវិចិត្រសិល្បៈបន្ទាប់មកនឹងកោះហៅរាល់អ្នកដែលលួចចម្លងទាំងអស់ដើម្បីចាត់ចែងតាមនីតិវិធីរបស់ក្រសួងបន្តទៀតងារមកអ្នកនិពន្ធមុតថារីដែលត្រូវជាកូនប្រសាររបស់លោកស្រីតាក់កំឡូនវិញបានថ្លែងប្រាប់សារព័ត៌មានយើងបន្ថែមថាលោកមិនគ្រប់គ្រងជាដាច់ខាតចំពោះទង្វើនៃការលួចចម្លងស្នាដៃអ្នកដទៃព្រោះលោកប្រកាន់ថាបើជាអ្នកនិពន្ធត្រូវធ្វើអ្វីមួយដោយសេចក្តីថ្លៃថ្នូរត្រូវគោះកកាយអ្វីដោយថ្មីថ្មីដើម្បីអភិវឌ្ឍការគិតប៉ុន្តែបើគ្មានសមត្ថភាពបង្កើតថ្មីនោះទេបើចម្លងអាចធ្វើការសុំសិទ្ធិពីក្រសួងឬសម័យខ្លួនជាមុនទើបជាទង្វើត្រឹមត្រូវសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការជួយតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមបំភ្លេចជួយSubscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា